រយយកប្រេក្រីមនេអាមនេឈ្មោះសកលបានផ្ញាសាមកសូថាតើមនុស្សមានឆន្ទៈសេរីដែរឬទេយើងខ្ញុំចង់សំរੂមសំនោនេះឲ្យចំបន្តិចដើម្បីកុំឲ្យវាទៅលំទលីពេកប៉ុន្តែយើងគិតថាវាក៏អាចនឹងឆ្លើយទៅលើចំណុចស្នូនៃសំនោនេះដែរតើយើងមានឆន្ទៈសេរីក្នុងការជ្រើសរើសយកប្រេក្រីធ្វើជាប្រអមអាចារ្យព្រះសង្ឃគ្រូនឹងត្រស្សម្បត្តិរបស់យើងដែរឬទេ យើងខ្ញុំក៏ថានេះគឺជាចំណុចស្នោនៃការចោទជែកវេយ្យ័យគ្នីហើយបន្តមកយើងក៏អាចនិយាយឲ្យទៅលំទៅលីជាងនេះទៀតបានដែរតើយើងមានឆន្ទៈសេរីក្នុងការញ៉ាំផ្លែចេកដែរឬទេប៉ុន្តែយើងនឹងក្រន្តតែឆ្លើយលើសំណួរ data តើយើងមានឆន្ទៈសេរីក្នុងការជ្រើសរើសយកប្រកฤษធ្វើជាប្រអមអាចាស់ព្រះសង្ឃនឹងត្រូវសម្បត្តិរបស់យើងដែរឬទេបំណងហើយបន្តណា គ like like ឺវាអាស្រ័យទៅលើអត្តន័យដែលយើងផ្ដាល់លើពាក្យឆន្ទៈសេរីការបញ្ញាចិត្តដោយខ្លួនឯងចងក្រោយតោះចូលយើងចាប់ផ្ដើមដោយផ្ដាល់នៅអត្តន័យមួយដែលអស់អ្នកដែលវិញ្ញាណទាំងអស់គ្នានិងឯកភាពជាមួយសិនឧទាហរណ៍និយាយខ្ញុំដល់ថាក្នុងការជជែកវិញ្ញាណរបស់យើងខ្ញុំជាមួយនៅលោកគ្រូ Grayboy គាត់តែងតាប្រអត្តន័យនេះអំពីអវ័យដែលគាត់កំពុងតែការពៀ លោកអ្នកមានឆន្ទៈសេរីនោះពេលដ ba ែលលោកអ្នកមានការបញ្ញាចិត្តដោយខ្លួនឯងចងក្រោយយោងតបទនៃមួយនេះលោកអ្នកមានឆន្ទៈសេរីក្នុងការជ្រើសរើសយកប្រក្រទីប្រសិនបើបបអហាចងក្រោយនៃការជ្រើសរើសរបស់លោកអ្នកគឺជាការបញ្ញាចិត្តដោយខ្លួនឯងចងក្រោយដូច្នេះចំណុចគឺលើពាក្យចងក្រោយតំណងជាមានចំណុចជំរុញចេញច្រើនក្នុងការបញ្ញាចិត្តរបស់លោកអ្នក ក្នុងការជ្រើសរើសយកប្រក្រទីបន្តែមានតែចំណិតចម្រាញ់មួយប៉ុណ្ណោះដែលជាចំណិតចុងក្រោយឬក៏ចំណិតនៃទីបញ្ចប់យោងតាមអត្ថន័យមួយនេះឆន្ទៈសេរីតម្រូវឲ្យលោកអ្នកคล้ายជាអ្នកសម្រាប់ចុងក្រោយມັນមានអ្វីផ្សេងទៀតឡើយដែលនេះមានរੂមទាំងប្រជាម្ចាស់ប្រជាម្ចាស់មិនមែនជាចំណិតចម្រាញ់ចុងក្រោយឬក៏ជាចំណិតនៃទីបញ្ចប់ក្នុងការជ្រើសរើសទេតែលោកអ្នកទេតើ ជាអាចលើកឡើងម្យ៉ាងទៀតថាលោកអ្នកមានឆន្ទៈសេរីនៅពេលដែលឆន្ទៈរបស់លោកអ្នកគឺជាបបផហេតក្នុងការសម្ប្រាច់តទៅតុងទៅនឹងការជ្រើរើយកព្រឹក្រីហើយពីអសម្ប្រាច់ក៏មានទុននទីដោយគ្នាជាមួយនឹងពីចុងក្រោយផងដែរតំណងជាមានបបផហេតជាច្ប란ដែលជាអត្តផលលើការជ្រើរើរបស់លោកអ្នកក្នុងការយកព្រឹក្រីប៉ុន្តែដើម្បីឲ្យលោកអ្នកមានសេរីភាពយោងតាមអត្ថន័យមួយនេះបបផហេតក្នុងការសម្ប្រាច់ចិត្ត ចំណងចុងក្រោយដែលនាំឲ្យលោកអ្នកសម្រេចយោគជ្រើសរបស់លោកអ្នកបេចខາດគឺត្រូវតែជាឆន្ទៈរបស់លោកអ្នកមិនមែនជាឆន្ទៈរបស់បកគោណាម្នាក់ផ្សេងទៀតតានេះក៏មានរួមទាំងព្រះជាម្ចាស់ផងដែរដូច្នេះនោះគឺជាចំណុចនៃការវិនិច្ឆ័យនៅពេលដែលលោកអ្នកទៅដល់ឋានសួគ៌ហើយប្រសំណបាព្រះជាម្ចាស់សួរលោកអ្នកថាតើអ្វីទៅជាមូលហេតុចុងក្រោយនៃការសម្រេចរបស់ឯងក្នុងការតទួជើលើព្រះរាជបត្ររបស់អញ ត tha... ាលោកនេះនឹងឆ្លើយតបយ៉ាងដូចម្ដេចតាលោកនេះនឹងលើកឡើងថាប្រេសគុនរបស់ព្រះអង្គគឺជាមូលហេតុចុងក្រោយនៃការសម្រេចចិត្តរបស់ទូបង្គំក្នុងការជ្រើសរើសឬក៏ថាលោកនេះនឹងឆ្លើយតបបែបនេះវិញជ្រើសរើសរបស់ទូបង្គំគឺជាមូលហេតុចុងក្រោយនៃការសម្រេចចិត្តរបស់ទូបង្គំសុំក៏សម្គាល់ច្បាស់ថាសមណួរគឺមិនមែនតើយើបានធ្វើការជ្រើសរើសនោះទេ សំណូគឺមិនមែនตาឆន្ទៈរបស់យើងមានសកម្មភាពហើយក៏ចាំបាច់មាននោះទេសំណូះក៏មិនមែនตาចម្រិះរបស់យើងបិទឬក៏មិនបិទនោះទេចម្លើយលើសំណួរទាំងអ on នេះគឺបាទឬចាសលោកអ្នកបានធ្វើការជ្រើសរើសឆន្ទៈរបស់លោកអ្នកមានសកម្មភាពហើយក៏ចាំបាច់ដែរចម្រិះរបស់លោកអ្នកក៏បិទដែរទាំងនោះមិនមែនជាសំណួរក្នុងការវិនិច្ឆ័យនោះទេសំណួរគឺថា នៅពេលដែលចន្ទៈរបស់លោកុណេះអាចច្ររើតើអ្វីទៅជាចំណុចសម្រាប់ក្នុងការនាំមកចន្ទៈនោះកើតមានឡើងតើអ្វីទៅជាអត្តពលឬក៏ជាបបហេតុដែលនាំឲ្យមានការសម្ដែងចិត្តបែបនោះហើយព្រះកម្ពីកបាទឆ្លើយតបដោយតទៅព្រះគុណរបស់ព្រះជាម្ចាស់ហើយអ្នកដតីលើកឡើងថាគឺអំណាចនៃការបដញ្ញាចិត្តផ្ទាល់របស់លោកអ្នកទេតើដូច្នេះអ្វីដែលយើងខ្ញុំកំពុងតែប្រកែកក្នុងការច្ររើយកព្រះគ្រីគឺ យើងມັນមានឆន្ទៈសេរីបែបនេះនោះទេដែលនេះមានន័យថាអំណាចនៃការបញ្ញាចាត់ផ្ដាល់ខាងក្រមនេះគឺជាខលកម្ពី3ប្រភេទដែលយើងខ្ញុំចង់លឹកទៅចិត្តឲ្យយើងគិតលើ1ខ្វាក់និងពុករលួយទី1យើងមានភាពពុករលួយយ៉ាងធ្ងន់ធ្ងរខាងឯសិលលធោដល់ឋានថាយើងមិនមានសមត្ថភាពក្នុងការធ្វើអ្វីដែលល្អបានឡើយ យើងមិនអាចទទួលជឿបានទេតបិតគណិតខាងសាច់ឈាមនោះជាសេចក្តីស្លាប់ទៅទេឯគណិតនៃព្រះវិញ្ញាណនោះเติបជីវិតនិងសេចក្តីសក្សានវិញព្រោះគណិតខាងសាច់ឈាមនោះរំលែងតួនាទីនឹងព្រះតបិតមិនចោះចូលនឹងក្រិតវិន័យរបស់ព្រះទេក៏ពំអាញនឹងចោះចូលបានផងរោមជំពូក8ខ6ដល់ខ7គណិតខាងសាច់ឈាមដែលនៅក្រៅពីព្រះយេស៊ូវគ្រីស្ទ មិនអាចចោះចោលចំពោះព្រះជាម្ចាស់បានឡើយយើងស្រឡាញ់ការលើដំការខ្លួនឯងហើយក៏មិនអាចចោះចោលបានដែរឬក៏សូមពិចារណាលើកាន់គម្ពីរ1កូរិនថូសជំពូក2ខ14បន្តែមនុស្សខាងសាច់ឈាមគេមិនតទូសេចក្តីខាងអែព្រះវិញ្ញាណនៃព្រះទេពីព្រោះជាសេចក្តីល្ងងល្ងើដល់គេក៏រកស្គមបានដែរត្បិតត្រង់អែសេចក្តីទាំងនោះត្រូវពិចារណាយល់ខាងព្រះវិញ្ញាណវិញ quadrox <mí> ស្គមมันបានក្នុងការយល់សេចក្តីទាំងនោះពីព្រោះពួកគាត់มันមានការដឹងខុសត្រូវខាងឯប្រលឹងវិញ្ញាណដូច្នេះខគម្ពីទាំងនេះនៅក្នុងព្រះគម្ពីបានលើកឡើងថាយើងมันអាចយល់និងចោះចូលចំពោះព្រះជាម្ចាស់បានឡើយពីព្រោះយើងមានភ ীপ បករលួយ2អํานวยទីននៃជំនឿរបស់ព្រះជាម្ចាស់ទី2យើងมันអាចជ្រើសរើសយកប្រក្រតិបានទេ ជ <_an _> ាចុងក្រោយវាជីអํานวยទានរបស់ប្រជាម្ចាស់ក៏មិនគូឲ្យបានបំរើណៃព្រះអម្ចាស់ឆ្លុះប្រកាយគ្នាឡើយគូឲ្យបានចិត្តសុភីបរៀបសាដល់មនុស្សទាំងអស់វិញត្រូវប្រសពក្នុងការបង្រៀនទាំងមានចិត្តអត់ទ្រ្មត់ផងត្រូវប្រដៅតម្រង់មនុស្សដល់តូតតឹងតតេងដល់មានចិត្តសុភីបក្រែងព្រះទ្រង់មិនបដាលឲ្យគេប្រែចិត្តឲ្យបានស្គាល់សេចក្តីពិតវិញពីធីម៉ូថេជំពូក24ដល់25 ដូច្នេះវាទៀមទីឲ្យមានការប្រឆិតហើយយើងក៏មិនអាចធ្វើការនេះបានដោយខ្លួនឯងដែរបបោហេតនៃការសម្រេចចិត្តគឺថាព្រះជាម្ចាស់តំណងជាអាចនឹងប្រទានការប្រឆិតដល់យើងឬក៏សូមអានការគម្ពីភីលីបចំពុខ1ខ29ត្បិតមានឱកាសបើកឲ្យអ្នករកគ្នាហើយមិនមែនឲ្យគ្រាន់តែជឿដល់ប្រក្រតិតែប៉ុណ្ណោះទេគឺឲ្យរងតក់ដោយព្រោះត្រង់ដែរការជឿប្រក្រតិគឺជាអំណោយទានព្រះអង្គបានប្រទានមកការនោះអ្នក ពីព្រោះលោកអ្នកមិនអាចបងការវិជានៅក្នុងខ្លួនឯងបានដូច្នេះហើយបានជាសព្វពលលើកឡើងថាដូច្នេះមិនសម្ bracht នឹងអ្នកណាដែលចង់បានឬនឹងអ្នកណាដែលខំរត់តាមនោះទេគឺស្រេចនឹងព្រះដែលមានសេចក្តីមេត្តាករណាវិញរោមចំពុក9ខ16 3ប៉ុននកិច្ចនៃការសម្ bracht របស់ព្រះជាម្ចាស់ទី3 តបបិសាទនេះមានលក្ខណៈដូចមួយដេចនៅពេលដែលយើងជ្រើសរើសតាមរយៈអំណាចរបស់បកគោណាផ្សេងទៀតក្នុងការគម្ពីរ1កូរិនថូចំពុ15ខ10ស្វយោពបានលើកឡើងថាប៉ុន្តែដែលខ្ញុំបានជាយ៉ាងណានោះគឺបានដោយព្រះគុណនៃព្រះទេហើយព្រះគុណដែលទ្រង់បានផ្ដល់មកខ្ញុំនោះមិនមែនជាអាសាឥតកាលឡើយត្បិតខ្ញុំបានខំធ្វើការលើសជាងអ្នកទាំងនោះសន្តិទ្ធណា ប៉ុន្តែមិនមែនជាខ្ញុំគឺជាប្រគົນនៃព្រះដែលសន្តិដ្ឋនៅក្នុងខ្ញុំវិញដូច្នេះជាងឃើញអំពីទតធភាពខ្ញុំក៏ប៉ັດជាជ្រររើខ្ញុំក៏ប៉ັດជាមានសកម្មភាពខ្ញុំក compong តែធ្វើការប៉ុន្តែទេគឺព្រះជាម្ចាស់ទេតាដែលក compong តែធ្វើបុគ្គលិកនៅក្នុងខ្ញុំព្រះអង្គគឺជាអង្គដែលសម្រេចជាបបផហេតនៅពីក្រោយដែលនាំឲ្យវាកាត់ឡើង ដោយនេះក្នុងកម្មវិធីភីលីបជំពូក2ខ12ដល់13ចូលបង្ហាយសេចក្តីសង្គ្រោះរបស់អ្នករាល់គ្នាដោយកោតខ្លាចហើយញប់ញ័រចង់បတ်គឺជាព្រះហើយដែលបੰដាចិត្តអ្នករាល់គ្នាឲ្យមានទាំងចំណងចង់ធ្វើហើយឲ្យបានប្រព្រឹត្តតាមបំណងព្រះハរតេយទ្រុងដែរព្រះハរតេយរបស់ព្រះអង្គគឺជាបបោហាតនៃឆន្ទៈរបស់លោកអ្នកឲ្យការកិតខំធ្វើការរបបលោកអ្នកជាបន្តកិច្ចតាមរយៈព្រះអង្គ នេះគឺជាសេចក្តីសនេតថារបស់យើងខ្ញុំប្រសិនបើព្រះអង្គຕົកយើងចោលក្នុងចន្ទៈសេរីរបស់យើងដែលនេះគឺអំណាចនៃការបញ្ញាចិត្តចុងក្រោយរបស់យើងផ្ទាល់នោះយើងទាំងអង្គនេះនឹងប្រាប្រាវីដើម្បីបដិស័តព្រះក្រឹត្យជាមិនខានយើងឆ្លាប់ខាងឯវិញ្ញាណល្ងីល្ងើខ្វាក់និងតបប្រជានឹងប្រក្រឹត្យយើងស្រឡាញ់សេចក្តីងងឹតខ្លាំងណាស់ដល់ឋានៈយើងមិនទាំងមានសមត្ថភាពខាងឯសិលធរក្នុងការឃើញ ការអត់ទម្លៃនឹងការជ្រើសរើសយកប្រក្រតិយជាជាងយកលោកិយនេះព្រះគុណនៃអធិបតីភិរបស់ព្រះជាម្ចាស់បានយាងចូលមកក្នុងជីវិតរបស់យើងយោជ្នះលើការបះបោររបស់យើងយោជ្នះលើភាពខ្វះរបស់យើងនិងលើការស្លាប់របស់យើងហើយធ្វើឲ្យយើងមានសមត្ថភាពក្នុងការឃើញប្រក្រតិយនៅក្នុងលក្ខណៈចម្រុញនិងស្អាតដែលនាំឲ្យយើងមានការជ្រើសរើសយកប្រក្រតិយដោយសេរីពិតណាស់យើងខ្ញុំដឹងថាយើងមិនទាន់បានឆ្លើយសំណួរ បាទអញ្ចឹងមែនតាយើងមានការទទួលខុសត្រូវនឹងទំនួលខុសត្រូវយ៉ាងដូចនេះទៅប៉ុន្តែអ្វីដែលយើងខ្ញុំចង់ឆ្ល ্লাই ក្នុងអង្គឯកសារនេះគឺថាទេយើងមិនមានឆន្ទៈសេរីក្នុងការជ្រើសរើសយកប្រក្រតីនោះទេប្រសិនបើយើងបដិលអត្ន័យលឺឆន្ទៈសេរីថាជាការបដិញ្ញាចិត្តចុងក្រោយរបស់យើងផ្ទាល់